ៀងផ្ញើជូនសូមសាជើងចង់ដឹងថាជឿនាំពេលដែលបាត់បង់រូបអូបងស្ទឹងបងសែនបងសិង្ហបងត្រីអើលោកចង់ដឹងថាអូនតែវេលាហូបអង្ហាកូនដឹងពេលថារូបអូនគេថែអូនបានអូទីវិញតែអូនជួយចិនគេមាននួមអូនទៅញ៉ាំទេស្ទីកធំធំមេមេគេមានទិញជូនអូនអូនកុំលែងអូនប្រាថ្នាគេមាននួមអូនទៅទីប៊ឺស្ដេមេមេគេមានសុខប្រាមើលរូបចាំងចាំង
ริมุยมิงมีสะสมหนึ่งเกนุงมีนเปคลังนึกเรื่องกมลองหูบาปูยืงมันชลุงเพราะให้มันบายคณีบาคิดเธอบาปโอนนูลโอตึงพเนสมใจกรงเลยมองพองปุ่มมีบองเนื้อตายกึดเนื้อตายก้มปรีจำปุ่มนี้ถ้าสงสารจังมือรู้จังจังบ่งตายนั่งอุ่นบารมปีสมุนสบตุงอย่างนั้นบ่งคลาจรูปอุ่นจูบมนุ่มពេលនេះកាញ់ហើយមែនទេឬមួយមៀងមេសាសងនឹងគេនោះមានពេលខ្លាំងនឹករឿងកំឡងហួបើពួកយើងមិនឆ្លួងប្រហែលមិនបាយគ្នាបើគេធ្វើបាបអូននួនល្អទឹងភ្នែកសំចៃក្រុមលេបងផងពុំមានបងនៅតែគិតនៅតែកុំព្រីនៅរងចាំពុំងាយថាសង្សារចាំបងភ្លេចគេចោលទៅពុំងារទួងអីពេលនេះយើងគឺ
ូចជាសងសារនឹងគ្នាកុំព្រោះតែគេធ្វើឲ្យពួកយើងឈ្លោះគ្នាបែកទីគេហើយដេញក៏ត្រាំត្រាយលែងឆាតនឹងគេធ្វើអ្វីដឹងទេបងប្រឆាំងពេលដែលឃើញលែងឆាតជាមួយនឹងគេអូនមានតែយល់បានអារំប្រមអ្នកនេះទេពេលដែលឃើញអូនលែងឆាតជាមួយនឹងរូបគេដឹងទេមានមេបេះដូងមួយនេះវាស្គើបាយដឹងទេបេះដូងមួយនេះវាមិនអាចបែកចែកអូនប្រាំគេនោះគឺជាសងសារចាងស្រីតែបងឆ្មល់ដែរអូននៅទៀតតងគេធ្វើអ្វីបើស្រឡាញ់បងបើលោកគេចោលទៅស្រីកុំទុំធ្វើអ្វីនាំតែស្នេហ៍យើងឈ្លោះគ្នាបើស្រឡាញ់បងកុំធ្វើឲ្យបងក្រំគ្រាបើស្រឡាញ់បងបងភ្លេចគេចោលទៅពុំងារព្រោះអីពេលនេះយើងគឺជាសងសារនឹងគ្នាកុំព្រោះតែគេធ្វើឲ្យពួកយើងឈ្លោះគ្នាអូនបែកពីគេហើយដេញក៏ត្រាំត្រាយលែងឆាតនឹងគេធ្វើអ្វីដឹងទេបងប្រឆាំងពេលដែលឃើញអូនលែងឆាតជាមួយនឹងគេដឹងទេបងប្រឆាំងពេលដែលឃើញអូនលែងឆាតជា